អូខេសិមរៀននេះខ្ញុំយល់សំល្បីសងសៃស្តំស្ទើគ្រប់រទិញបែកគេនៃឆ្ងាយមកគ្រប់ស្រុងទេវៃផ្លៃប្រទេសខ្លួនខ្ញុំមិនស្គាល់គេថាអ្នកអោឆ្លាតទេបាំសរីរមបវកបចំឡាំងខ្មែមានច្រើនហូហែប្រាសាទអង្គស្នាដៃគំរោនៃកាសីមរៀមសីមរៀមអង្គល្បីតាវីយូប្រសានពេញពូវាបទោប្រុងសាមានក្បាញ់រចនាអូអេដរ៉ាបច្ចេកទេសគ្មានពីស្នាដៃដូនតាស៊ីមរៀបខ្ញុំសងសង្ឃឹមបានទៅចង់ឃើញអ្នកនៅញញឹមដូចថាសង្ឃឹមពីមួយដូចក្តីប្រាថ្នាសន្សំថាវិការប្រាថ្នាចង់ស្គាល់